ឈប់សិនអស់លោកអស់លោកទាំងអស់គ្នាកណាថ្លៃពិសេសនាំគ្នាសម្រាប់ទីនេះសិនហើយទទួលប្រតិបញ្ជាក្រាបទូលបងយើងឈប់សម្រាប់ទីនេះសិនហើយទាំងអស់គ្នាយាមការពារព្រះអង្គបាទលោកចូលមកដល់ព្រៃជ្រៅយ៉ាងនេះទៅហើយដូចជាមិនប្រទះឃើញដំរីសសោះមិនដឹងជាដំរីសនេះវាលាក់ខ្លួននៅណានោះទេសូមក្រាបថ្វាយបង្គំព្រះអង្គរឿងនេះតលតសាក់លបងព្រមស្នៃលោមើក្រែងវាចេញមកបង្ហាញខ្លួនក្រាបទូលត្រូវហើយយើងក៏ទ្រង់តម្រិះយ៉ាងនេះដែរព្រោះតាមក្បួនខ្នាតរបស់វាពីដើមគេតែងតែផ្លុំស្នៃអន្ទងចិត្តវាស្រណោះស្រណោកវានឹកឃើញដល់ការស្វែងរកញីឈ្មោលលោកចាត់ចែងភ្លាមទៅក្រែងបានសម្រេចណាមិនមកចាប់ផ្ដើមភ្លាមទៅទទួលប្រៀបជាក្រាបទូលនិយាយមកមកសាយចាឆាប់ទៅអញ្ជើញនិយាយមកមកចាម៉ែអោះព្រះម៉ែចាខ្ញុំឈឺណាស់បន្តិចទៅព្រះម៉ែសីខ្ញុំចាស់បាក់ទៅជើងគាត់មកហើយព្រះម៉ែមកចាស់ព្រះនេះមកចាស់ព្រះមហាសីប្រសូតបាត់ហើយខំអកាសល្អមកដល់ហើយ
ពេលនេះព្រះមហាសេពកល្យាណីត្រូវតែចូលទីវង្គត់សាយអញឆាប់តែអញ្ជើញយាយម៉ាត់នឹងតាហារ៉ាឲ្យមកជួបយើងភ្លាមព្រះម៉ែម្ចាស់អូយម៉ែអូព្រះមហាសេប្រុងតិចតើអូយទៅតាមនឹងម៉ែអូខ្ញុំជឿណាស់ម៉ែអូអ្នកនាងយំអញឆាប់ទៅតាមយាយម៉ាត់ឲ្យឆាប់បន្តិចមកលឿនឡើងលោកតាយាយម៉បក៏ទៅណាហើយហាមានការអីយំយាយម៉បនៅកន្លែងគាត់តើមានការអីហើយលោកតាមិនដឹងថាព្រះមហាសីប្រសូតបាត់ទេហើយអីមានរឿងចឹងផងហើយមែនហើយយូអីយូម្លេះយាយចាខ្ញុំព្រះមហាសីទុកប្រឈួតយូហើយមិនអីទេព្រះម៉ែខ្ញុំម្ចាស់រវល់តែរៀបចំប្រដាប់ប្រដាឆ្មបនឹងណាព្រោះភ័យពេកចាប់នេះខុយចាប់នោះក៏ខុយដោយមិននឹកស្មានថាព្រះមហាសីត្រូវប្រសូតថ្ងៃនេះសោះព្រះម៉ែបានហើយជួយប្រកាសឆាប់ឆាប់ទៅយាយឆាប់តែលោកយាយចិត្តប្រសូតហើយណាព្រះម៉ែព្រះនាងប្រសូតឥឡូវនេះហើយម៉ែអោឆាប់ទៅជួយដាំទឹកនិងសម្ពុតសាស្បៃមកចាំរុំដណ្ដប់ឲ្យបុតព្រះមហាសីដែលប្រសូតមកព្រះមហាសីឆាប់ឡើងចាព្រះនាងចាំជួយមើលថែព្រះមហាសីផងកំប្រួយអីលោកយាយຕົកចិត្តលើខ្ញុំចាស់ព្រះម៉ែព្រះនាងត្រង់ទៅព្រះម៉ែម៉ែអោអញ្ជើញទៅទាំងអស់គ្នាទៅបានឆាប់ព្រះម៉ែម្ចាស់ក្រុមប៉ែនទៅជួយគាត់ផងទៅព្រះម៉ែលោកតាឈប់សិនមើលកែខ្សោយមិនក៏ទេធំម្លេះព្រះមហាសីមានបាត់ដល់ទៅពីរសត្វតែជាព្រះបត្រាទាំងអស់អញ្ចឹងហ៎អញខំតែភ័យក្រែងព្រះអង្គនឹងយាងមកវិញអូយតែរបៀបនឹងអាយុខ្លីអញតាព្រះនាងឲ្យយកឈើឲ្យបានពីកំណាត់ទៅទទួលព្រះនាងទៅថាតាតាទៅលើទៅលើនេះហើយចាចាទៅអើលៀបម្រាក់ឲ្យខ្មៅផងព្រះនាងខ្សោយអណតាហារ៉ាព្រះនាងគាត់មកដល់ហើយហើយព្រះនាងឯងចាំមើលកុំឲ្យម៉ែអក់ឬអ្នកណាចូលមកទីនេះឲ្យសោះលេទេព្រះម៉ែអូតាឆាប់ឡើងចុះទៅចុះអើយរួចហើយព្រះនាងចុះទៅឲ្យឆាប់ឡើងហ្នឹងចុះទៅនេះតាហារ៉ាប្រយ័ត្នប្រយែងផងហ្នឹងឆាប់ទៅភ្លាមទៅតែបានសម្រេចហើយព្រះនាងព្រះនាងមកអត់ទាំងពីរនឹងយកមកហើយព្រះម៉ែអើឲ្យចូលមកព្រះនាងព្រះមហាសីប្រសូតហើយនៅប្រសូតហើយម៉ែអត់ពិនិត្យមើលទេលោកយាយលោកយាយបកតាជាអញ្ចឹងខ្ញុំក៏មិនដែលប្រទះហេតុការដូចបែបនេះដែរខ្ញុំធ្លាប់ធ្វើឆ្មប30ឆ្នាំមកហើយមិនដែលជួបប្រទះទេ
គួរឲ្យអាណិតព្រះមហេសីណាស់ព្រះមហេសីម៉ែអូអាណាបុត្ររបស់ខ្ញុំព្រះម៉ែបុត្រព្រះមហេសីដល់ទៅ2អង្គតែមិនមែនជាមនុស្សទេអីមិនក្បាច់នេះទៅវិញម៉ែអូយីមកហេតុអីក៏មានរឿងបែបនេះព្រះម៉ែព្រះមហេសីខ្ញុំម្ចាស់ក៏រន្ធត់ចិត្តពីហេតុការកើតឡើងយ៉ាងនេះដែរព្រះមហេសីខ្ញុំម្ចាស់ក៏មិននឹកស្មានថាព្រះមហេសីប្រសូតបុត្រមកសត្វតែជាឈើអញ្ចឹងដែរគួរឲ្យសោកស្ដាយណាស់ព្រះម៉ែបុត្រមេដាហេតុអីក៏បុត្រប្រែក្លាយទៅកាយបែបនេះទៅវិញបុត្រមេដាសោកស្ដាយខ្លាំងណាស់Thank you.
អាសោបត់ស្លៃមហាសីឈប់កន្សែងសើចសោកទៅព្រះមេនាំតែប្រឈួនព្រះកាយរឹតតែពិបាកទេធ្វើម៉េចនេះជាផលកម្មរបស់ព្រះរាជបុត្រប្រសពមកមានវាសនាជាមនុស្សនឹងគេកាត់ប្រតិខ្លះទៅព្រះមហាសីខ្ញុំម្ចាស់អសូរព្រះមហាសីខ្លាំងណាស់សូមក្រាបថ្វាយបង្គំព្រះមហាសីប្រងស្រេចយាងមកវិញហើយក្រាបទូលឈប់សិនព្រះមហាសីមិនតន់យាងចេញបានទេទុកឲ្យខ្ញុំម្ចាស់ទៅគាល់ព្រះអង្គចុះបានហើយចាំខ្ញុំម្ចាស់ទូលព្រះអង្គថ្វាយពីរឿងនេះកុំអានទូលព្រះអង្គអីព្រះអង្គតែទៅយាងមកអស់ប្រកាយពលខ្លាំងណាស់ព្រះមេប្រសិនបើរឿងនេះបែកការយើងមិនទុកជីវិតឲ្យពួកអញទេព្រះម៉ែព្រះម៉ែខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គល្អហើយកលែងឯណាមហាសីយើងព្រះពរព្រះអង្គព្រះមហាសីមហាសីយើងយ៉ាងម៉េចព្រះពរព្រះអង្គព្រះមហាសីទ្រង់ប្រសូតបុត្រហើយមហាសិយយើងប្រសូតបុត្រហើយអស់លោកមហាសិយយើងប្រសូតបុត្រហើយបណ្ដាថ្លៃពិសេសរឿងនេះបងយ៉ាងមិនទៅឲ្យកលៃកូនបានសម្រេចហើយពុកពុកកំប្រួយអីសម្រេចយ៉ាងម៉េចប្របាទលោកអបរាជណែខ្ញុំយកឈើពីកំណាត់ទៅដូរយកព្រះរាជបុត្រទាំងពីរព្រះអង្គទៅបោះចោលឲ្យសັດស៊ីបាត់ទៅហើយព្រះមហាសិយបុត្រភ្លោះផងមែនហើយពុកលោកតាលោកតាធ្វើយ៉ាងណាកុំឲ្យបាច់ការអសោះខ្ញុំឲ្យរង្វាន់ដល់តាបន្ថែមទៀតអរគុណណាស់ព្រះនាងសូមព្រះនាងកុំព្រួយឲ្យសោះយើងត្រូវរំជួបបាយទៀតលោកតារឿងពិតជាកើតឡើងហើយព្រះអង្គច
ច្បាស់ជាហៅលោកតាតែទោះទីមិនខានដូច្នេះលោកតាប្របាទទុកចិត្តលោកខ្ញុំចុះលោកអបរាជរឿងនឹងខ្ញុំសង្ឃឹមលោកតាហើយណាប្របាទទុកចិត្តលោកខ្ញុំចុះវាការហាត់ចម្លែកពេកបានជាខ្ញុំសោយទុកចាំនេះលោកយាយតាលោកយាយបាននៅថែទាំព្រះកាយមហាសីរបស់ខ្ញុំរហូតប្រសូតរួចរាល់មែនទេព្រះពរខ្ញុំម្ចាស់នៅថែទាំព្រះមហាសីតាំងតែមិនទាន់ប្រសូតមកម្លេះក្រាបទូលដល់ពេលប្រសូតមកស្រាប់តែជួបប្រទះបែបនេះខ្ញុំម្ចាស់ភ័យណាស់ព្រះអង្គចុះមហាសីអូនពេលប្រសូតមានចម្លែកក្នុងប្រទេសទេព្រះពរព្រះស្វាមីខ្ញុំម្ចាស់ត្រង់ប្រឈួនខ្លាំងពេកខ្ញុំម្ចាស់ត្រង់ផ្ទំស្កប់ស្កល់មិនបានដឹងអ្វីទេព្រះពរសូមត្រង់ព្រះមេត្តាប្រោះរឿងចម្លែកដែលកើតឡើងក្នុងព្រះរាជវង្សរបស់ព្រះអង្គបែបនេះទាល់តែហៅតាហោរាមកទស្សន៍ទាយមើលទើបដឹងពីហេតុការក្រាបទូលល្អហើយលោកអបរាយលោកមានច្បាស់នេះត្រឹមត្រូវណាបើអញ្ចឹងលោកឆាប់ទៅអញ្ជើញលោកតាហោរាឲ្យចូលមកទទួលព្រះរាជបញ្ជានេះលោកមេតបទៅអញ្ជើញលោកតាហោមកបាទលោកមហាសីអូនអូនឈប់កន្សែងសាយសោកទៀតទៅធ្វើមិននេះជាកម្មផលរបស់យើងអូនផ្ទំទៅកុំឲ្យប្រឈួនក្នុងព្រះកាយព្រះពរសំជិញលោកតាសូមក្រោយថ្វាយបង្គំព្រះអង្គល្អហើយលោកតាសូមលោកតាប្រញាប់គុណគូមើលមហាសីរបស់ខ្ញុំប្រសូតបុត្រជាឈើតាមកពីហេតុអ្វីគណៈថ្លៃពិសេសសូមទ្រង់ព្រះមេត្តាប្រោះអពុទ្ធហេតុនេះពិតជាចង្រៃអត្តបាទខ្លាំងណាស់ក្រាបទូលចង្រៃអត្តបាទតើត្រូវធ្វើយ៉ាងម៉េចទៅលោកតាទោះទីអស់ទៅមើលគាត់ណាស់ថ្លៃពិសេសសូមព្រះអង្គទ្រង់ជ្រាបក្រាបទូលជើងលេខបានឆ្លើយច្បាស់ថាបុត្រាទាំងពីរព្រះអង្គដែលប្រសូតមកនេះគឺសុទ្ធតែពួកព្រាយអសុរកាយដោយចាញ់បារមីរបស់ព្រះអង្គក៏ក្លាយទៅជាឈើបែបនេះក្រាបទូលហើយពួកបិសាចអស់នេះគឺប្រុងមកផ្ដាច់សង្ខាររបស់ព្រះអង្គទៀតផងរឿងនេះទាល់តែព្រះអង្គយកឈើទាំងពីរកំណាត់នេះទៅដុតចោលអស់ទើបបានសុខដល់ព្រះនគរពិសេសទៅទៀតណែណែមានរឿងអីទៀតលោកតាចាំនិយាយទៅគណៈថ្លៃពិសេសចំពោះព្រះមហាសី
ក៏ត្រូវនិរទេសចេញពីនគរដែរក្រាបទូលមិនក៏យ៉ាងនេះលោកតាលោកតាទូទីឲ្យច្បាស់ម្ដងទៀតទៅមើលមែនហើយតាមិនត្រូវនិរទេសព្រះមហាសីទេត្រូវហើយព្រះមហាសីមិនត្រូវមានទោសបែបហ្នឹងទេលោកតាទូទីឲ្យច្បាស់ទៅមើលសូមទ្រង់ព្រះបិតាប្រុសជឹងលេខនៅតែឆ្លើយថាព្រះមហាសីជាប់ក្លិនអាសោចពីពួកព្រាយបិសាចនេះដែរដូច្នេះទាល់តែនិរទេសទើបនគរបានសុខក្រាបទូលព្រះស្វាមីបាតាហរាទុតិត្រូវតែនិរទេសខ្ញុំម្ចាស់ចេញពីនគរបែបនេះហើយសូមព្រះស្វាមីសម្រេចព្រះទ័យចុះព្រះអង្គជាស្ដេចផែនដីគ្រប់គ្រងប្រជារាស្ត្រក្នុងនគរបើមានការហេតុអាក្រក់យ៉ាងនេះទៅហើយសូមព្រះអង្គសម្រេចព្រះទ័យចោះព្រះពរព្រះមហាសីហេតុអីក៏ព្រះមហាសីដាច់ព្រះទ័យយ៉ាងនេះប្រមែម្ចាស់សូមទ្រង់ព្រះមេត្តាប្រោសខ្ញុំម្ចាស់ទាំងពីរសូមព្រះរាជាអនុញ្ញាតទៅតាមព្រះមហាសីដែរហើយព្រះអង្គបង្គំលីហើយព្រះស្វាមីសូមព្រះស្វាមីមានព្រះជន្មយឺនយូរខ្ញុំម្ចាស់ក្រាបបង្គំលីហើយព្រះអង្គព្រះស្វាមីយើងចុះព្រះដំណាក់វិញទេក្រាបទូលប
ម៉ែវាដូចជាស្ងាត់មាត់ត្រីដល់ហើយមែនហើយតាវាដូចជាស្ងាត់ណាស់ទៅមុខទៀតទៅមើលរកមកលុបជ្រុកសិនទៅម៉ែវាក្តៅណាស់នឹងហើយតាវាមកអើមកម្នេះមកអើត្រជាអន្តិចចាមិញនេះណាតាខ្ញុំក្តៅអើយក្តៅស្ទើរត្រន់បានចាអើត្រជាស្រួលបន្តិចចាក់ស្រួលមែនតើណាតាដូចជាលឺសូរសំឡេងក្មេងយំឯណាអើអ่าមែនណាម៉ែវាហេតុខ្មោចលងទីដឹងអើយកុំនិយាយផ្ទះផ្ដាសណាតាអើអើយស្រុកយើងនេះមិនដែលឮមានខ្មោចព្រាយឯណាមកលងទេតាពិតជាក្មេងយំមែនហើយតាស្ដាប់ឲ្យច្បាស់ផ្ទះស្ដាប់ឲ្យច្បាស់ទៅមើលអ่าជួយស្ដាប់គ្នាទៅមើលអូឮនៅមកដុំតាមផ្នោតនោះហើយតោះអើតាតាមើលអីនោះកំតោកទៅទៅទៅអូនោះអើអើយឆាប់ឡើងឆាប់ឡើងតាអូនៅទីនេះតានេះអូម៉ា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 ចៅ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 អូយម៉ាម៉ាម៉ាតាចៅណាអឺកំជុំណាអឺកំជុំណាចៅណាអឺកំជុំឲ្យចុះអ្នកណាយកកូនមកចោលបែបនេះណហើយអើអ្នកនិយាយមើលណាមុខដូចគ្នាបេះបិទត្មងហើយមែនហើយតាប្រហែលជាកូនភ្លោះហើយណាមែនហើយអូយណៃតាយើងមានសំណាងហើយកំពុងតែគ្មានកូនមកក្របផងឥឡូវបានដល់ទៅពីតែម្ដងណាអូអូកំជុំណាកំជុំអើកំជុំអើប្រហែលជាទេវតាប្រទានដល់យើងហើយយីកំជុំណាចៅណាអើទៅទៅទៅកំជុំកំជុំយំអើទៅទៅអើអើយីអីចុះបានដោះឲ្យណាឲ្យវាបើទៅកំពិបាកពេកតែទឹកបបក៏បើបានដែរអើកំជុំកំយំកំយំណាចៅណាកំយំឲ្យលឿនបន្តិចទៅបញ្ញាបបោចុះទឹកបបោឲ្យចៅវាបើណាឃ្លានណាស់ហើយមើលនេះអូកំយំកំយំណាចៅណាកំយំកំយំអឺដាក់ពេញទីកំយំដាក់តែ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 ចៅដល់ផ្ទះហើយអឺដល់ផ្ទះហើយដល់ផ្ទះយាយហើយតែមើលបងអ
អឺផ្លំបងសារណែគួរឲ្យសិនណែឆាប់ទៅដាំបបរទៅណាទៅអើកុំយំកុំយំហៅតាទៅប្រទេសក្មេងនៅឯណាដែរតាអើយអូនៅឯទួលចុងបឹងក្រោមដើមថ្នោតហ្នឹងណាអូកុំយំចៅកុំយំអូអូកុំយំហើយនឹងគិតហើយនៅភូមិរបស់យើងនឹងតើមានអាណាទៅបង្កើតកូនទេអូគ្មានទេលបងអើយតែបើមានវិញក៏គ្មានអាណាគេចិត្តអាក្រក់យកតបចោលអញ្ចឹងដែរមែនហើយលោកតាអឺបើតាមកណាត់សម្ពុតដ៏ល្អយកមករុំកូននេះណាគឺអ្នកស្រុករបស់យើងកម្រមានណាស់បើតាមការស្មាររបស់ខ្ញុំកូននេះពិតជាកូនអ្នកមានទ្រព្យសម្បត្តិណាម្នាក់មិនខានណាស់ហើយតាអើយកុំតែគិតតែឆ្ងល់អីច្រើនពេកចាត់ទុកថាទេវតាប្រទានកូនទាំងពីរនេះឲ្យយើងទៅបានហើយដូចអ្នកមានប្រសាអញ្ចឹងក៏ត្រូវមួយយ៉ាងដែរអស់មែនហើយសពថ្ងៃកំពុងព្រួយគ្មានកូនចៅនឹងគេតែឥឡូវបានដល់ទៅពីឯណោះណែលោកបងអ្នកជួយលាក់បាំងផងក្រែងមានអ្នកណាបន្លំមកយកកូនរបស់ខ្ញុំទាំងពីរនេះទៅវិញណាអូខ្ញុំមានចាំលាសិនហើយអញ្ជើញអញ្ជើញសូមអញ្ជើញចុះចាំលាសិនហើយសដាអញ្ជើញចុះណាចាំឧស្សាហ៍មកលេងចាអូណែយាយអើយបបឆ្អិនហើយនៅណែចៅវាឃ្លានណោះអូចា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 ហើយតាកុំយំណែចៅណាអឺរួចហើយលើហើយហើយឲ្យលឿនឡើងទៅអើហូបបបណាចៅឲ្យឃ្លានខ្លាំងហើយមើលចុះអំហំអាតាណែហាប់ចប់ទៅហាប់ចប់ទៅតាអឺណែណែចៅនេះហាប់មកអឺហំអាហូបតើកូនហាណែហូបទៅមកមកទៀតហ្នឹងហូបទៀតណាកូនណាហ្នឹងហូបទៅកំលែងណាកូនណាកំលែងកំលែងណាអើកូនមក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 អឺញ៉ាំជួយម៉ែម៉ែអឺមកកូនមកយ៉ាំម៉ែអើកូនអូយលពឹសណាស់តាកូនឯងទៅពឹសដែរហើយលឿនលឿនអូលឿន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 ចាប់ឡើងហើយចាប់ឡើងហើយចេញយីលោកតាលោកយាយលោកតាលោកយាយចោលចូលភូមិហើយឆាប់ដល់គ្នារត់ភ្លាមទៅលឿនឡើងទៅលឿនឡើងទៅយកកូនទៅតាពួកចៅផ្លាត់អស់នោះវាមកទៀតហើយតាឆាប់
ទៅប្រមូលអីវ៉ាន់អាណាសំខាន់សំខាន់ចាញ់មកណាខ្ញុំយកកូនទៅមុនហើយណាតោះកូនតោះអើយើងវាឯងមិនបាយបារម្ភពីខ្ញុំទេមើលថែកូនឲ្យបានល្អទៅខ្ញុំចេះថែខ្លួនឯងហើយចាំទៅមុនហើយបងឲ្យទាំងអស់គ្នាចាប់ចូលទៅក្នុងភូមិហើយប្រមូលយកទ្រព្យសម្បត្តិដែលល្អល្អយកឲ្យអស់បានលោកម្ចាស់តែយីតាមើលលឿនណាអូយណាអើកូនស្រីពុកចាយកទឹកថ្នាំមកត្រឡោកមកឲ្យពុកមកកូនចាពុកអើអើមកកូនលោកគ្រូលោកគ្រូចោលចូលភូមិទៀតហើយលោកគ្រូលោកគ្រូលោកគ្រូអរលោកគ្រូពុកខ្ញុំតែដាក់កូនស្រីកូនត្រូវប្រយ័ត្នប្រយែងមែនទេណាចាពុកអើលោកលោកគ្រូតោះពួកយើងហោះឆាប់ទៅអានោះពួកវានោះពួកវាចាំចាំវាអស់ទៅពួកដូចឆាប់ថ្ងៃនេះយើងមិនបដាឲ្យឡើងចាំទៀតទេបងអត់បានប្រយ័ត្នយ៉ាងគ្រូស្រីចាំទៅហិហិចាំនោះប្រហែលជាមានរបស់សំខាន់ហើយយកឯបាត់នោះមកបាទលោកម្ចាស់អូខ្ញុំសូមអរលោកម្ចាស់កុំយករបស់ខ្ញុំអីលោកម្ចាស់ខ្ញុំសូមអរលោកម្ចាស់ហើយបាននេះគាត់វិញទៅយកក្មេងនោះមកបាទលោកម្ចាស់នេះណែមកកូនរបស់ខ្ញុំណែលោកម្ចាស់លោកម្ចាស់លោកម្ចាស់កុំយកកូនរបស់ខ្ញុំទៅអីលោកម្ចាស់ខ្ញុំសូមអរឲ្យកូនខ្ញុំវិញមកឲ្យកូនខ្ញុំវិញមកលោកម្ចាស់ហូបតែកូនហូបអាចឯងខ្ញុំត្រេកអរណាស់បងចាប់ពីថ្ងៃនេះតទៅយើងបានកូនប្រើនឹងគេហើយមែនហើយសំជួយលោកម្ចាស់ហូបអាចឯងណាកូនណាណាកូន
ទៀតនេះកូនប្រុសមួយនេះពិតជាមាននិស្ស័យជាមួយយើងមែនអូនមើលថែទាំរសារកូនឲ្យបានល្អផងណាបងឲ្យទាំងអស់គ្នាសบายចិត្តដូចអញដែរទេអ្ហ៎ពិតជាសบายណាស់លោកម្ចាស់ដោយលោកម្ចាស់បានកូនប្រុសដ៏ស្អាតសម្រាប់ស្នងតកូលបែបនេះពួកខ្ញុំទាំងអស់គ្នាសូមជូនពរដល់លោកម្ចាស់និងច្បាយនីស្រីព្រមទាំងកូនប្រុសរបស់លោកម្ចាស់ឲ្យមានអាយុយឺនយូរលោពួកឯងពិតជាមានចិត្តស្មោះត្រង់នឹងអញមែនថ្ងៃនេះផឹកស៊ីឲ្យសុបាយទៅបាទលោកម្ចាស់លោកម្ចាស់អានេះបងឲ្យនាំគ្នាសម្រាប់10ថ្ងៃអូអរគុណលោកម្ចាស់បាញ់ចេញទៅណាទេលឺទេអរគុណលោកម្ចាស់ណាហារសบายមែនណាហកទៅមកលោកយ៉ាងលោកប្តីខ្ញុំគិតថាឈប់ឲ្យលោកប្តីប្រកបរបរនេះទៀតហើយព្រោះកន្លងមកលោកប្តីពិតជាត្រូវប្រជាជនដាក់បណ្ដាសាមិនខានដូច្នេះកុំឲ្យមានកម្មពៀបន្តទៀតត្រៃអើយត្រៃត្រៃអើយត្រៃតាយាយហាមកខាងនេះមកខាងនេះហាមកអូមកត្រៃត្រៃអីខ្លះចូលមកដាក់មកដាក់ត្រង់នេះហ្នឹងអាមើលស្រស់អត់នៅស្រស់ស្រស់ល្អណាស់អូច្រើនណាស់មើលទៅត្រូវការទេត្រៃស្រស់ស្រស់ល្អណាស់មើលនេះបានដែរណែម៉ែវាលក់ប្រមាណចាត្រីមកចកោមនឹងស្រូវមកតោតាបានចៅស្អាតណាស់ណោរួចម្ដាយឪពុកវាទៅណាបានជាយកមកជាមួយអញ្ចឹងក្ដៅស្លាប់ហើយប្រយ័ត្នឈឺក្មេងណាអូមិនអីទេអ្នកអាកូនខ្ញុំមួយនេះវារស់នៅជាមួយខ្ញុំដើរតែជាមួយឪពុកម្ដាយស្មអស់ទៅហើយវាមិនដែលឈឺទេគេអាយុប្រមាណហើយតាអូវាអាយុ6ឆ្នាំប៉ុណ្ណោះឯងលោកតាលោកជីចំណាស់នឹងទៅហើយនៅមានកូនតូចទៀតផងណោះចាមិនមែនទេ
ចៅខ្ញុំនឹងណាម៉ែឪវាទៅរកស៊ីខ្ញុំក៏ជួយមើលជួយថែវាទៅចំណាស់ខ្ញុំទៅមានកូនទៅពីណាមកតាគាត់ចេះតែនិយាយលេងនឹងណាអរគុណហើយមើលទៅត្រូវណែអ្នកអាចចង្កោមនេះនៅស្រស់ដែរម៉េចមើលមើលទៅមើលទៅឬតាមចិត្តអីតាក៏បានអរគុណណែហើយហើយហត់ទៅចាអ្នកនាងអើយថ្ងៃណាហើយរត់ទៅលក់ទៀតហើយណាលាសិនហើយអ្នកអើយលាសិនហើយអាអ្នកអើយជើងចោលីហើយណារត់ទៅលក់ខាងមុខទៀតហាមកលីហើយណាកំត្រង់ព្រះកន្សែងអីព្រះមហាសីណែម៉ែវាមិញមិនក៏អោបថាកូនយើងអីចឹងមែននឹងហាយតាឆាប់ឡើងទៅអង្គុយតាអាយតាដូចជាឆ្ងល់ណាស់ហេតុអីបានជានាងម្នាក់អំបញ្ញមិញនេះអោបចៅយើងយំយ៉ាងនេះមែនហើយយីដូចជាចម្លែកមែនណាភីលីងតាមានបងណាចេះនិទានរឿងអីមួយឲ្យខ្ញុំសម្ដាប់ផងបានទេព្រះម៉ែខ្ញុំម្ចាស់ចាំរឿងមួយរឿងនឹងជារឿងព្រេងខ្មែរយើងដែលជាតាខ្ញុំម្ចាស់គាត់តែងដំណាលឲ្យខ្ញុំម្ចាស់ស្ដាប់ការខ្ញុំម្ចាស់នៅតូចតូចព្រះម៉ែល្អហើយតារឿងអីទៅបងចាន
បងឆាប់និយាយទៅមើលព្រះមេព្រះនាងកាលពីប្រែងនាយមានមនុស្សប្រុស4នាក់គឺជាមិត្តភក្តិនឹងគ្នាហើយម្នាក់ម្នាក់អញ្ចេះវិជាខុសខុសគ្នាម្នាក់ចេះបាញ់ត្រង់ម្នាក់ពូកែខាងទុះទាយហើយម្នាក់អញ្ចេះប្រោះម្នាក់ពូកែខាងមុជទឹកថ្ងៃមួយមានអ្នកចេះទាយបានគូវាដឹងថាមានសត្វអន្ទ្រីឆាប់ឆក់បត្រីព្រះមហាក្សត្រមកដល់ទីនេះឥឡូវមិនទាន់ផុតពីមាត់ផងសត្វអន្ទ្រីក៏ឆាប់នាងនោះមកដល់មែនអ្នកបាញ់ត្រង់ក្រឡេកឃើញក៏លើកធ្នូបាញ់ត្រីអន្ទ្រីនោះរបស់ដៃធ្លាក់នាងនោះមកក្នុងមហាសមុទ្រឃើញដូច្នេះអ្នកចេះមុជទឹកក៏មុជទៅស្រង់នាងនោះបានមកដល់គូប៉ុន្តែនាងនោះស្លាប់បាត់បង់ជីវិតទៅហើយចាំមកទៀតបងចាំព្រះមេមិនទាន់ចាប់ទេខ្ញុំម្ចាំងដូចជាភ្លេចត្រង់នឹងបន្តែងអោះខ្ញុំម្ចាស់នឹកឃើញហើយដល់អញ្ចឹងទៅមានអ្នកចេះប្រោះក៏ចាប់សូត្រមន្តអាគមប្រោះស្ដោះផ្លុំនាងនោះក៏ដឹងខ្លួនឡើងវិញភ្លាមព្រះមេម្ចាស់យីពូកែណាស់ណោះមែនពិតជាអស្ចារ្យមែនអញ្ចឹងរឿងនឹងចាប់ប៉ុណ្្នឹងហើយនៅទេព្រះនាងដល់អញ្ចឹងគេចោទប្រស្នាឲ្យទោះទាយថាតើប្រោះទាំង4អ្នកនោះអ្នកណាមួយបាននាងជាប្រពន្ធបាទម្នាក់ៗសត្វតែមានគុណចំពោះនាងទាំងអស់ដូច្នេះព្រះមេរឿងនឹងបើតាមខ្ញុំម្ចាស់ស្ដាប់គឺបានបរោះបាញ់ត្រង់មិនមែនទេខុសហើយតើមានអ្នកណាឆ្លៃទៀតទេបាទមិនមែនអ្នកបាញ់ត្រង់មានតែអ្នកប្រោះឲ្យរស់ខ្ញុំត្រង់ព្រះចិន្តាថាមានតែអ្នកប្រោះឲ្យរស់នឹងហើយជាស្វាមីរបស់នាងនោះមិនមែនទេព្រះនាងទូបង្គំដឹងឈប់សិនអស់លោកកំប៉ះប៉ុលគេអីសោះទុកឲ្យគេនិយាយទៅខ្ញុំក៏ចង់ដឹងរឿងនេះដែរអរប្រគុណព្រះនាងសូមព្រះនាងទ្រង់សណ្ដាប់ទូបង្គំនៅបកស្រាយថ្វាយព្រោះរឿងនឹងឪពុកទូបង្គំប្រាប់ទូបង្គំម្ដងហើយទូបង្គំនៅចាំច្បាស់ណាអ្នកឆាប់និយាយទៅរឿងនឹងត្រូវបានតែអ្នកមុជទឹកជាប្តីព្រោះអ្នកមុជទឹកបានប៉ះពាល់សាច់របស់នាងមុនគេស័កសម្ដែងចាស់អ្នកទាំង3គេចាត់ទុកជាអ្វីទៅវិញចំពោះអ្នកទាំង3អ្នកចេះបាញ់ត្រង់គេចាត់ទុកជាបងឯអ្នកចេះប្រោះវិញគេចាត់ទុកជាឪពុកម្ដាយរីឯអ្នកចេះទុះទាយគេចាត់ទុកជាគ្រូបាធ្យាយប្រសាសន៍នេះហេតុផលទាំងអស់ដែលអ្នកបកស្រាយគឺប្រកាសជាត្រឹមត្រូវណាស់មែនទេបងច័ន្ទឬមួយក៏ខុសព្រះមេមិនខុសទេព្រះមេអឺចាប់សិនចាប់សិនអស់លោកទាំងអស់គ្នាមិនបាច់តាមទេណាអស់លោកខ្ញុំបារម្ភណាស់ម៉ែវាខ្ញុំក៏អញ្ចឹងដែរមិនក៏កូនទៅណាមកណាមិនប្រាប់យើងសោះអញ្ចឹងមកតាប់រកទៅតោះអ
អូពុកវាកូននៅខាងណោះអូកែឡាយកូនកែឡាយកូនកូនទៅមកពីណាកូនណាណែមិនក៏កូនមានទឹកមុខប្លែកម្លេះហ្នឹងហ៎កូនគិតពីរឿងអីទៅហ៎កូនណាកូនឯងបានអីលះមើលឲ្យម៉ែមើលផងមើលអូហ៎អូស្អីនឹងកូនហ៎អូមកស្អីដាក់ក្នុងហ្នឹងហ៎មកមកពុកមកផងមើលហ៎ម៉ែអីរីកូនមកខ្សែកូនពីណាមកមែនហើយកូនកូនបានពីណាមកឬមួយក៏ឬក៏កូនឯងលួចគេមែនទេខ្ញុំឃើញម្ចាស់ខ្សែកនេះស្អាតស្អាតដូចទេពអប្សរអញ្ចឹងណាពុកម៉ែបានជាខ្ញុំកូនឆក់យករបស់គេមែនទេនេះក៏មានឈ្មោះថាលួចឆក់របស់ដែរណាកូនឆាប់យកឲ្យម្ចាស់គេវិញទៅពុកបាននិយាយប្រាប់កូនជារឿយៗថាកុំឲ្យមានគំនិតលួចឆក់ប្លន់ទ្រព្យសម្បត្តិគេឲ្យសោះមិនក៏កូនធ្វើយ៉ាងនេះខ្ញុំគ្មានបំណងទេពុកចាំខ្ញុំយកទៅឲ្យម្ចាស់គេវិញក៏បានដែរចាំម្ចាស់គេនៅឯណាទៅកូនម្ចាស់ខ្សែកនេះជាបុត្រីមហាក្សត្រពុទ្ធោកូនប្រុសមានឪពុកអើយបើគេចាប់បានពិតជាងាប់អស់មកពូចហើយកូនយកឲ្យព្រះបុត្រីវិញទៅណែមិនកើតទេអីពុកវាតែកូនយកទៅឲ្យគេគេចាប់កូនធ្វើទោសទៅហើយរដ្ឋវិវរធំហើយណាពុកវាមែនមែនមែនពុកម៉ែកំប្រួយអីបើយើងយករបស់នេះទៅឲ្យគេវិញកូនជឿថាគេមិនយកទោះពេលអ្វីដល់យើងទេកុំឲ្យតែយើងលាក់របស់គេទុកមែនហើយកូនកូននិយាយត្រូវបើលាក់របស់គេទុកថ្ងៃក្រោយគេឃើញប្រកាសជិមានទោះមិនខានអញ្ចឹងកូនយកទៅឲ្យម្ចាស់គេវិញទៅតែប្រយ័ត្នប្រយែងណាបានកូនលីហើយពុកម៉ែសូមលោកតាម្ចាស់ទឹកម្ចាស់ដីជួយថែរក្សាកូនខ្ញុំឲ្យរួចផុតពីទោះពីផងកែឡាយហេតុអីបានជាឯងប្រព្រឹត្តអំពើមិនគប្បីព្រះមាតាព្រះចេស្តាប្រងប្រាថ្នាឆក់យកខ្សែព្រះសូរងព្រះបុត្រីព្រះមហាក្សត្រដូច្នេះឯងនិយាយទៅមើលទៅខ្ញុំគ្មានប្រងប្រាថ្នាឆក់យកខ្សែព្រះសូរងព្រះបុត្រីយកមកធ្វើជារបស់ខ្ញុំទេខ្ញុំគ្មានចេតនាទេសូមលោកជំរាបដោះលែងខ្ញុំទៅវិញទៅកុំប្រកែកឯគ្រិតមីទូរឿងនេះខ្ញុំមិនកុហកលោកទេពេលដែលខ្ញុំឃើញព្រះសូរងរបស់ព្រះបុត្រីគួរឲ្យស្រឡាញ់ខ្លាំងពេកក៏ឆក់យកមកបំណងមកមើលកំសាន្តតែត្រូវពួកពលសេនានោះស្ទុះមកចាប់ខ្ញុំហើយខ្ញុំភ័យក៏រត់យករួចខ្លួនសិនហើយខ្ញុំគិតថាខ្ញុំធ្វើនេះខុសហើយខ្ញុំត្រូវទៅយកព្រះសូរងនេះទៅថ្វាយព្រះបុត្រីក្នុងពេលឆាប់ឆាប់នេះវិញហើយបើជាអញ្ចឹងមែនហ៎បានពិតហើយលោកនេះជាការពិតខ្ញុំមិនកុហកលោកទេបើខ្ញុំនិយាយមិនពិតថ្ងៃក្រោយលោកកាត់ទោសប្រហារជីវិតខ្ញុំចុះប៉ុន្តែឯងហ៊ានប្រមាថព្រះចេស្តារបស់ព្រះអង្គឯងត្រូវតែមានទោសយកមើល
ទេទេឡាញ់ឡាញ់ខ្ញុំអាឡាញ់ពុកម៉ែជួយកូនផងអេមានរឿងអីនឹងកូនមានរឿងអីនឹងម៉ែពុកម៉ែមានរឿងអីនឹងកូនបានជាស្រែកខ្លាំងម្ល៉េះហ៎មានរឿងអីកែវឡាយប្រាប់ពុកមកពុកម៉ែកូនជួយសពចំណែកណាយល់សពឃើញអីកូនបានកូនយកសពឃើញយមរាជ3នាក់មកចាប់កូនយកទៅជាមួយក្នុងផ្ទះឈាមដែលមានទឹកកំពុងតែពុះគួរខ្លាញ់ណាស់លោកអើយមិនគេយល់សពគេអក្រក់ម្ល៉េះកូនឬមួយក៏កូនសម័យសម័យផ្ដេសផ្ដាស់អីទេដឹងអីមិនមែនទេពុកនេះមកពីកូនលួចយកព្រះស្រងរបស់បុត្រីស្ដេចនោះហើយម៉ែក៏ចេះតែព្រួយបារម្ភពីរឿងហ្នឹងដេកមិនលក់បាក់មិនលហើយដែរពុកស្អែកនេះកូនយកខ្សែសរងព្រះបត្រីទៅថ្វាយព្រះបត្រីវិញទៅបានម៉ែសូមថ្វាយបង្គំព្រះអង្គអស់លោកតើមានអស់លោកណាម្នាក់បានស្គាល់មុខចៅនោះច្បាស់ទេគណៈថ្លៃពិសេសទូព្រះមង្គមពិតជាស្គាល់ច្បាស់ណាស់ក្រាបទូលគំតែព្រះបត្រីខាត់មិនអោយតាមចាប់វាគំអីទូព្រះមង្គមមិនអោយវារួចខ្លួនទេក្រាបទូលបត្រីមេដាហេតុអីក៏បត់ហាមខាត់លោកមិនតបធ្វើអីម៉េចក៏បត់ត្រង់សណ្ដោសអោយគេរួចខ្លួនដូច្នេះព្រះបើព្រះមេដាព្រះបិតាពេលនោះបត់មិននឹកស្មានថាគេម្នាក់នោះហ៊ានធ្វើដូច្នេះទេបាត់ស្មានតែគេធ្វើលេងជាមួយបាត់តែប៉ុណ្ណោះដឹងអីគេហ៊ានប្រមាថដល់បាត់ដូច្នេះសោះរឿងនេះលោកមេតបត្រូវតាមស្វែងរកវាម្នាក់នោះឲ្យឃើញដើម្បីឲ្យដឹងច្បាស់ថាវាជាកូនចៅអ្នកណាហើយនៅឯណាពិតប្រាកដបើបានឃើញវាត្រូវតែចាប់វាបានឬទេទៅប្រតិរិទ្ធជាក្រាបទូលសូមក្រាបថ្វាយបង្គំលាក្រាបទូលដែលជាស្នាដៃទី1របស់ផលិតកម្មប្រណិតភាពយន្តគឺរឿងស្រមោលអាតកំបាំងរឿងស្រមោលអាតកំបាំងសម្ដែងដោយតារាថ្មីថ្មីដែលប្រឡងចូលវិស័យសិល្បៈជាលើកទី1តែមានទេពកោសល្យសម្ដែងខ្ពស់រូបសម្ផស្សស្រស់ស្អាតនិងបង្ហាញមុខនៅក្នុងឈុតឆាកគួរឲ្យរន្ធត់ព្រឺព្រួចបង្កប់នូវចំណាំជាបញ្ហាចាក់ស្រេះស្នេហាគ្រាដំបូងផ្អែមត្រជាក់តែចុងក្រោយវានេះប្រត់ប្រាស់ហួសពីការស្មានរឿងស្រមោលអាតកំបាំងជាផលិតកម្មតែមួយគត់នៅក្នុងខេត្តបាត់ដំបងបានសម្រាប់ស្រាប់អង្គចិត្តក្រុមការដឹកនាំរបស់លោកខុនកុម្ភៈនិងលោកលុយសវណ្ណាជាចាំងវាងផលិតកម្មអេគាត់ក្តាមក្រហាយមែននាំឲ្យមពលទុំចាប់តាំងពីថ្ងៃនោះអាបានមកមានអីអាក្មេងម្នាក់នឹងរូបរាងស្អាតបាត់មិនសមធ្វើជាចោលសោះ
មែនហើយបើចាប់បានណាគ្មានថ្ងៃរួចខ្លួនវិញទេណាបាទត្រូវទៅទៅយើងបាទចាអូណែក្មួយស្រីមេលដីនេះឆ្នាំនេះធំសន្ធឹកតែម្ដងលោកភក្តីឪពុករបស់ក្មួយនោះទេអូមើលទៀតអេមកជើញមកអអអអមកមកអណាឆនឈុំបានអានាងបានអានាងមើលជួយយកអីវ៉ាន់នៅលើរទេះទុកឲ្យស្រួលបុលផងហើយយកកោទៅចង់ឲ្យស៊ីស្មៅផងណាបានអានាងតែមើលឯងណាកុំគិតពីរឿងខ្លាចចិត្តខ្លាចថ្លើមអីទោះបីខ្ញុំមានឋានៈជាអ្វីក៏ដោយយើងជាមិត្តនឹងគ្នារាប់សិបឆ្នាំហើយមិនអាចចោលគ្នាបានទេអរគុណណាស់ខ្លាយើងជាខ្លានឹងគ្នាពិតមែនតែមានឋានៈខុសគ្នាខ្ញុំចេះតែគិតកោតក្រែងចឹងហើយបើធ្វើឲ្យហួសហេតុពេកនោះក៏មិនសមរម្យដែរណាស់ហើយកុំគិតច្រើនពេកណាបាទបាទកែវឡងកូនបានពងកូនទៅប្រាប់មីលដីឲ្យយកទឹកនឹងផ្លែឈើមកណាបានពងខ្លាឯងចិត្តដូចគ្នាណាស់ណែទេវតាលោកប្រទានកូនប្រុសដល់ទៅពីឲ្យគ្នាតែអកុសលពួកចៅប្លន់នោះវាឆក់យកមួយទៅបាត់តាំងពីអាយុ6ឆ្នាំមកម្លេះកុំអីមកដល់ឥឡូវនេះធំប៉ិនគ្នាបាត់ទៅហើយហើយឲ្យតែនឹករឿងនេះឡើងគូឲ្យអាណិតវៀនណាចុះឥឡូវខ្លាឯងមានដំណឹងថាចោលនោះមិនយកកូននោះទៅណាទេទេដូចជាបាត់ដំណឹងឈឹងតែម្ដងមិនដឹងជាវាស្លាប់ឬរស់នោះទេអញ្ចឹងពិសារលោកអង្គអរគុណហើយក្មួយអរគុណហើយមើលទៅសភាពស្លូតបូតគូឲ្យស្លាប់មើលបាទបាទបាទអរពិសារតែនេះស្អាតណាស់ជើញកែឡុងបានពងកូនពិតជាមានសំឡាងហើយដែលបានមករស់នៅក្នុងត្រកូលស្ដុកស្ដំបែបនេះណាសូមកូនយកចិត្តទុកដាក់ព្យាយាមសពបែបយ៉ាងចំពោះការងារតាំងចិត្តឲ្យល្អឲ្យបានស័ក្តិសមជាកូនប្រុសដើមទ្រូង5ហាត់ពុកឲ្យកូនមករស់នៅទីនេះគឺដើម្បីអនាគតរបស់កូនទៅថ្ងៃមុខបើកូនរស់នៅជាមួយពុកនោះគឺមានការលំបាកណាស់កូនដឹងស្រាប់ហើយតែពុកម៉ែចេះតែតស៊ូគ្រប់បែបយ៉ាងចំពោះជីវិតកូនកុំគិតពីពុកម៉ែអីកូនត្រូវតែគោរពនិងយកដំបូលមានពីខ្លារបស់ពុកហើយកូនត្រូវតែចាត់ទុកគេជាឪពុករបស់កូនបង្កើតកុំមានចិត្តរវើរវាយអាយសោះបើកូនស្រឡាញ់ពុកម៉ែឬទេបានពុកសពថ្ងៃកូនយល់ច្បាស់ណាស់គឺកូនចាត់ទុកលោក
ជាឪពុកទី2របស់កូនដល់គ្មានលំនៀងទេពុកល្អណាស់កូនល្អណាស់ពាក្យសម្ដីនេះហើយដែលធ្វើឲ្យពុកម៉ែស្លាប់ទៅបាត់ភ្នែកចិត្តពុកម៉ែសប្បាយចិត្តណាស់មឿនខ្ញុំយល់ចិត្តខ្លៅហើយខ្លៅមិនបាច់គិតព្រួយពីរឿងកែឡុងទេដោយគ្នានិយាយពីខាងដើមរួចមកហើយថាវាក៏ជាកូនចៅរបស់គ្នាដែរអរគុណហើយខ្លៅចង់ប្រកកងបែងបងពិនជាស្មោះលើស្រស់ចរណៃក៏ព្រមតែព្រេងនិស័យឲ្យឆាយបានជួបនឹងអស្នេហ៍ស្នេហ៍ពីមានក្រុមសាគេតែងប៉ុនប៉ងបបានស្នេហ៍ហើយខ្លាចតែខុសឆ្គងស្នេហ៍ស្មោះស្នេហ៍ស្មោះតែម្ដងខ្លាចបងថ្ងៃក្រោយសោះចង់ណាថ្លៃពិតជាស្នេហាសូមកែវជីវាកុំបារម្ភឡើយព្រោះនេះរលំក្នុងរលីក៏ដោយសូមនំត្រានត្រើយលោកអវតារជុំនោថ្មីជុំពោចំដៃយើងទាំងពីរប្រាណសូមឲ្យក្តីស្នេហ៍ទាំងជាសុខសាន្តបារម្ភឡើយ
បងមានដឹងទេថាហេតុអីក៏ផ្កាកុលាបនេះមានបន្លាមុតគេឯងអញ្ចឹងបងតាំងពីបងធំដឹងក្តីបងឃើញកុលាបនេះមានបន្លារហូតត្រង់យ៉ាងណាយ៉ាងណាទៀតពីពេលមុនបងមិនដឹងទេចម្លែកណាស់ផ្កាកុលាបមានបន្លាតែស្រស់សង្ហាគួរឲ្យស្រឡាញ់គួរឲ្យស្រឡាញ់ហើយព្រោះផ្កានេះវាមានអាវុធការពារខ្លួនបានណាលោកដៃកាច់ផ្ដេសផ្ដាសនោះប្រកាសជាមុតដៃមិនខានព្រោះផ្កានេះវាត្រូវការម្ចាស់វាថ្នាក់ថ្នមមុននឹងកាច់វាមែនហើយបងនិយាយត្រូវណាស់ហើយខ្ញុំពេញចិត្តនឹងសម្រស់របស់ផ្កានេះណាស់អញ្ចឹងបងនឹងបង្កាត់ពូជផ្កានេះឲ្យបានច្រើនដើម្បីទុកឲ្យអូនណាបងដូចជាយកចិត្តទុកដាក់នឹងខ្ញុំខ្លាំងដល់ហើយមិនដឹងថាមាននិស័យអីទេឲ្យតែលឺអូនថាចង់បានអ្វីទោះជារបស់នោះពិបាករយយ៉ាងណាក៏ដោយក៏បងត្រូវតែរកឲ្យអូនអត់តែបានដែរចាប់បានរបស់នោះនៅលើភ្នំខ្ពស់ភ្នំខ្ពស់គ្មានចម្ដាឡើងក៏បងតស៊ូឡើងតាមចង្កេះភ្នំទៅយកឲ្យអូនអត់តែបានដែរចាប់បានរបស់នោះនៅក្នុងទឹកជ្រៃអូរត់ទៅងាយស្រួលបំផុតលោតចុះអត់ដង្ហើមទៅយកឲ្យអូនឲ្យតែបានចាប់បានរបស់សំខាន់នោះលោកពុកជាអ្នកគ្រប់គ្រងពុកក៏ដឹងចិត្តបងខ្លះខ្លះដែរហើយតាលើកដៃសំពះសុំវរពុកពុកប្រកាសយល់ព្រមមិនខានចាឧបមាថាលោកពុកមិនព្រមតាមតែព្រេងវាសនាចោះបាត់មានសវណ្ណីអញ្ចឹងក៏បានព្រះនាងកំសោយសោកក៏ប៉ុន្តែវាជារបស់ក្រៃប្រកាយមេដានឹងឲ្យជាងធ្វើខ្សែព្រះសរងរបស់បុតឲ្យបានល្អជាងនេះទៅទៀតបុត្រីមេដាកុំកន្សែងសោយសោកអីណាព្រះមេដាបុត្រត្រង់សាច់ទឹកនេះក៏ប្រុសតែបុត្រសាក់ស្ដាយបំផុតដៃបុត្រការពារព្រះរាជទ្រព្យរបស់ព្រះមេដាព្រះបិតាមិនបានព្រះមេបុត្រមានសវណ្ណីនេះត្រឹមត្រូវហើយតែនេះបាត់គ្មានបំណងចង់ឲ្យបាត់ឯណាណាហើយព្រះនាងឈប់ត្រង់ព្រះចន្ទាទៀតទៅណាបាត់ណាមែនហើយព្រះមេព្រះនាងម្ចាស់ទូបង្គំយកព្រះស្រងយកមកថ្វាយព្រះនាងវិញឲ្យក្រាបទូលសូមព្រះនាងឈប់កន្សែងសោយសោកទៅអស់លោកទាំងអស់គ្នាគណៈថ្លៃផ្សេងតាមចាប់វាបានកុំឲ្យរួយអាយឈប់ឈប់ឈប់សិនចាប់រត់សោះព្រះមេដាចាប់ចាប់រត់ឈប បងជឿថាព្រេងវាសនាពិតជាមានចំពោះមនុស្សគ្រប់រូបហើយគូព្រេងក៏ដូចគ្នាចឹងដែរតែមិនងាយដូចបងថានោះទេតើតែមនុស្សនោះមាននិស្ស័យនឹងគ្នា
ទៅអាចខ្លាំងជាគូប្រេងនឹងគ្នាបានឯប្រេងវាសនាក៏អញ្ចឹងដែរតោះតែមនុស្សនោះមានភពសំណាងពីមុនមកទៅអាចទទួលបានដោយបងអញ្ចឹងបងក៏ជាមនុស្សម្នាក់រស់នៅក្នុងតកូលក្រខ្សត់បានទៅរស់នៅជាមួយគ្រួសាររបស់អូនមានកិត្តិយសគួរឲ្យរំភើបណាស់តែថ្ងៃក្រោយមិនដឹងថាព្រេងវាសនាបងនឹងខ្លាំងទៅជាយ៉ាងណានោះទេអញ្ចឹងបានន័យថាបងអស់សង្ឃឹមពីការរស់នៅសប្តាហ៍នេះហើយមែនទេបងដឹងបងដឹងថាបានល្អមជាអ្នកជួយដល់បងឲ្យមានកិត្តិយសទៅថ្ងៃក្រោយមិនខានដល់ចាំវាបងអាយចូលចាំចាំចូលឈប់ឈប់លៀមចូលអាយចាំចាំលឿនណាស់ណាគេចេះអើមកចាំវាអាណាស់គេអាចោពៀនវាំងតួឯស្លៀកពាក់បន្លំភ្នែកយើងក៏យើងស្គាល់មុខឯងច្បាស់ដែរលោកច្រឡំមនុស្សហើយមិនបាច់ធ្វើពើទេឆាប់នាំវាទៅបាទឈប់សិនអស់លោកលោកច្រឡំមនុស្សហើយអ្នកតោះដែលពុតលោកត្រូវចាប់ខ្លួននោះគេរត់ទៅបាត់ហើយហើយគេម្នាក់នេះមិនមែនជាជនចាប់ចោតដែលលោកត្រូវចាប់គេនោះទេឈប់និយាយទៅនាងក៏ជាអ្នកតោះម្នាក់ដែរព្រោះនាងផ្សំគំនិតជាមួយចៅអ្នកមន្ត្រីចេញមុខការពារមនុស្សមានទោសដូច្នេះទេថយចេញទៅឆាប់ចាប់វាទៅបាទតែតែមានទៅលោកដោះលែងគេទៅខ្ញុំសូមបងលោកជឿខ្ញុំចាប់គេគ្មានកំហុសទេនាងចង់ដឹងថាវាមានកំហុសអីចឹងហ៎វានេះជាអ្នកទោសពៀនវាំងបើនាងនៅតែការពារវាទៀតយើងនៅសម្រាប់វាចោលព្រាមម៉ងមិនច្បងមិនទោះយ៉ាងនេះមានតែដៃអូនយកតម្លឹងទៅប្រាប់លោកឪពុកព្រាមតែកុំគិតពីបងអីបើបងជាមនុស្សមានទោសមែនឲ្យគេធ្វើទោសបងចាំនាំវាទៅទៅនាំវាទៅម៉ងទៅទៅទៅយាយអឺមានការអេតាហោរ៉ាយាយមកនេះមកណែណែខ្ញុំមកនេះខ្ញុំបានគិតរួចស្រេចហើយមិនដឹងថាយាយនឹងមានគំនិតដូចខ្ញុំដែរឬក៏អត់ទេលោកតាបិជ័យហោរ៉ាលោកគិតយ៉ាងម៉េច
បានជាសួរខ្ញុំរបៀបនេះខ្ញុំមិនយល់ទេប្រហែលថ្ងៃនេះខ្ញុំយល់សពអាក្រក់គួរឲ្យខ្លាចណាស់ហើយខ្ញុំជឿជាក់ថាការយល់សពនេះពិតជាប្រភ្នូលអាក្រក់តាមចងពីនិយាយនឹងខ្ញុំដែលធ្វើខុសក្បត់នឹងព្រះមហាក្សត្រហ៊ានផ្សំគំនិតអាក្រក់ជាមួយព្រះនាងកាលីយកព្រះរាជបុត្រាទៅបំបរបងចោលដែលទើបបានប្រជញ្ញមួយថ្ងៃរឿងនេះគឺយាយនឹងខ្ញុំត្រូវស្លាប់អស់មួយពូជណាយាយមែនហើយខ្ញុំក៏គិតដូចជាតាហត់អានចឹងដែរសពថ្ងៃនេះតែខ្ញុំមិនហ៊ាននិយាយប្រាប់តាហោរាក្រែងតាយករឿងនេះទៅប្រាប់នាងកាលីខ្ញុំពិតជាស្លាប់មិនខានល្អហើយយាយកុំខ្លាចអីខ្ញុំមិនអាចធ្វើបែបនេះតទៅទៀតបានទេហើយយាយក៏ចឹងដែរយើងត្រូវតែយកដំណឹងនេះទៅជម្រាបលោកអបរាជភក្តីឲ្យជួយទូលដល់ព្រះអង្គដើម្បីឲ្យព្រះអង្គព្រះរាជទានទោសដល់យើងទាំងពីរផងមិនកើតតែដឹងតាតិចលោព្រះអង្គកាត់ទោសប្រហារជីវិតយើងទៅបើព្រះអង្គកាត់ទោសយើងយកទៅប្រហារជីវិតក៏ស្រេចតែបរិទ្ធបញ្ជារបស់ព្រះអង្គចុះតែយើងត្រូវតែសារភាពកំហុសនឹងថ្លៃនៃការពិតទូលព្រះអង្គមុនពេលយើងផុតជីវិតណាម្យ៉ាងយើងមិនចង់ឲ្យព្រះបុត្រាទាំងពីរត្រូវប្រត់ប្រាស់ពីប្រញ្ញាទៅវងក្សត្របែបនេះទេមែនហើយតាទោះបីជីវិតយើងទាំងពីរស្លាប់ទៅក៏មិនជាបញ្ហាដែរឲ្យតែពូជពងព្រះមហាក្សត្រនៅគង់វង្សត្រូវហើយយាយត្រូវអញ្ចឹងតោះយាយទៅយើងទៅផ្ទះអបរាជឥឡូវនេះទៅតោះទៅសូមក្រាបថ្លែងបង្គំព្រះអង្គមានកាយសនាកណ្ណាថ្លៃពិសេសលោកភក្តីសូមជួលគាល់ព្រះអង្គក្រាបទូលអអឲ្យគេចូលមកចុះទទួលប្រិយបញ្ជាសូមក្រាបថ្លៃបង្គំព្រះករណាចោមចាស់ជីវិតដំកល់លើត្បូងល្អហើយលោកភក្តីលោកអញ្ជើញមកថ្ងៃនេះតើមានកិច្ចការអ្វីដែរករណាថ្លៃពិសេសសូមទ្រង់ព្រះរាជទានទោសទូលបង្គំមកថ្ងៃនេះគឺសូមក្តីសន្តោសពីព្រះអង្គសូមឲ្យព្រះអង្គជួយដល់កូនប្រុសទូលបង្គំផងក្រាបទូលកូនប្រុសលោកមានរឿងអីទៅករណាថ្លៃពិសេសកូនប្រុសទូលបង្គំត្រូវពលសេនាស្ដេចសមុលរាជចោតប្រកាន់ទោសដល់កូនទូលបង្គំឥឡូវពួកគេចាប់វាទៅបាត់ហើយក្រាបទូលមិនក៏អញ្ចឹងតើមានរឿងអីទៅព្រះពរព្រះអង្គគាត់នឹងខ្ញុំម្ចាស់កំពុងជជែកគ្នាលេងនៅក្បែរព្រៃជើងភ្នំស្រាប់តែឃើញពួកសេនាអស់នោះដេញចាប់មនុស្សប្រុសម្នាក់ហើយម្នាក់នោះក៏រត់ទៅបាត់ខ្ញុំម្ចាស់នឹងគាត់ក៏ទៅសួរនាំស្រាប់តែពួកគេចោទថាគាត់ជាអ្នកទោសពៀនវាំងទៀតផងព្រះអង្គជីមិនក៏មានការភ័ន្តច្រឡំមនុស្សបែបនេះ
សូមទ្រង់ព្រះមេត្តាប្រោះរឿងនឹងប្រហែលជាមានការជាប់ជំពាក់យូរថ្ងៃហើយក៏មិនដឹងក្រាបទូលព្រោះថាអ្នករាជការម្នាក់ម្នាក់មុននឹងចាប់ជនណាម្នាក់នោះពិតជាមានការតាមដានយូរណាស់ក្រាបទូលទើបហ៊ានចាប់ជននោះក្រាបទូលអេតិចលោកកូនប្រុសរបស់លោកទៅលបលួចសុំស្នេហាពីបុត្រីស្ដេចសមលរាជទៀតហ្នឹងបានជាមានរឿងបែបនេះអញ្ចឹងសុំត្រង់ព្រះមេត្តាប្រោបងកៅឡុងគាត់មិនដាច់ចេញពីផ្ទះទៅណាឡើយនេះជាការពិតខ្ញុំម្ចាស់មិនភូតកុហកព្រះអង្គទេប្រពរម្ចាស់ប្រពរព្រះអង្គរឿងនេះដូចជាស្មុគស្មាញណាមកខាងប្រកាន់មកខាងប្រកែកធ្វើឲ្យព្រះអង្គត្រង់អនិច្ចខៈពន់ពេកណាទុកឲ្យគេកាត់ទោសតាមច្បាប់ទៅបើពិតជាមនុស្សគ្មានទោសមែននោះគេនឹងដោះលែងឲ្យរួចខ្លួនមិនខានទេព្រះអង្គជាការពិតណាស់ក្រាបទូលបើព្រះអង្គដាក់បញ្ជាឬក៏ចរចាដល់ស្ដេចសមុលរាជឲ្យដោះលែងអ្នកទោសធ្ងន់ធ្ងរនោះទូបង្គំជឿថាព្រះអង្គនឹងស្ដេចសមុលរាជពិតជាសត្រូវនឹងគ្នាហើយក្រាបទូលសូមទ្រង់ព្រះមេត្តាប្រោះបើកូនទូលបង្គំមានកំហុសមែនទូលបង្គំសុខចិត្តថ្វាយជីវិតដល់ព្រះអង្គចុះក្រាបទូលព្រះអង្គខ្ញុំម្ចាស់ក៏ថ្វាយជីវិតដែរប្រពរម្ចាស់លោកភក្តីលោកបានកូនស្រីមានចិត្តក្លាហានណាស់ខ្ញុំសូមសរសើរដោយស្មោះតែនាងកុំសម្រេចចិត្តឆាប់ពេកក្រែងលោកមានគ្រោះថ្នាក់ដោយសារមនុស្សដែលនាងស្រឡាញ់ពាក្យចាស់លោកពលថាមហាសមុទ្រគេអាចវាស់ជម្រៅបានឯទឹកចិត្តមនុស្សគេមិនអាចវាស់បានទេនាងកុំភ្លេចពាក្យនេះឲ្យសោះណាណាហើយមិនអីទេលោកចេញទៅវិញសិនចុះចាំខ្ញុំសាកសួររឿងនេះឲ្យបានច្បាស់លាស់សិនយ៉ាងណាគេក៏មិនអាចយកទោសវាទៅប្រហារជីវិតដែរលោកទៅវិញសិនចុះអរប្រគុណព្រះអង្គទូលបង្គំសូមក្រាបថ្វាយបង្គំលាក្រាបទូលបានបងកៃឡុងបងកៃឡុងឈប់សិនណ៎ណាឃើញចេះឈ្មោះកៃឡុងនាងយល់ច្រឡំហើយបងកៃឡុងខ្ញុំត្រេកអរណាស់ដែលឃើញបងរួចផុតពីការខំខាំងបែបនេះគេដោះលែងបងវិញហើយមែនទេប៉ុន្មានហើយបងម្ដាយជាប់គុកពេលទៅចេញមកវិញដូចជាយ៉ាងមិនដឹងទេអញ្ចឹងណែបងពិសារបាយសិនទេដើម្បីឲ្យមានកម្លាំងនិងមានអារម្មណ៍ល្អឡើងវិញពិសារទៅបងមកថ្ងៃនេះបានលោកពុកដឹងថាបងត្រូវគេដោះលែងឲ្យមានសេរីភាពឡើងវិញបែបនេះលោកពុកមិនដឹងជាសប្បាយចិត្តយ៉ាងណាទេឥឡូវពិសារទៅបងបងប្រាប់អូនមកមើលតែគេមានវាយធ្វើបាបបងទេពេលដែលគេចាប់បងទៅនោះអត់ទេ
ហេតុអីក៏គេដោះលែងបងមកវិញឬមួយក៏ព្រះអង្គលើកលែងទោសដល់បងមែនហើយបងបងមិនមែនជាអ្នកមានទោសឆ្ងាញ់អឺឆ្ងាញ់ចេកចេកអរគុណអរគុណណាតោះចំប៉ៃរៀបចំទុកដាក់តែចាស់អ្នកនេះតោះបងយើងទៅផ្ទះទេទេបងមិនទាន់ទៅផ្ទះទេអូនទៅមុនទៅមិនអញ្ចឹងលោកពុកកំពុងចង់បានដំណឹងពីបងឥឡូវបងបានរួចខ្លួនហើយគាត់តែប្រញាប់ទៅជួបលោកពុកឥឡូវនេះទេតោះបងមកអញ្ចឹងតែអ្នកប្រុសលោកអំនឹកអ្នកប្រុសខ្លាំងណាស់ឡើយខ្ញុំខ្ញុំមិនទៅទេនាងនាំគ្នាទៅវិញទៅអរគុណហើយណាសម្រាប់ឲ្យបាយខ្ញុំមកពេលលាសិនហើយលាហើយបងឈប់សិនឈប់សិនបងយីមិនអញ្ចឹងគួរឲ្យឆ្ងល់ណាស់មិនក៏អ្នកប្រុសមានចរិតផ្លែកម្លេះអ្នកនាងអើលាសិនហើយថ្ងៃក្រោយជួបគ្នាទៀតមិនក៏មានរឿងដូចនេះទៅវិញកូនគាត់ប្រហែលជាស្អប់ពេមកូនខ្លាំងហើយបានជាគាត់មានពាក្យគំរោះគំរើយដាក់កូនបែបនេះចម្លែកមែនទេណាអ៊ំបងកៃឡុងហាក់ដូចជាមនុស្សវង្វេងស្មារតីអញ្ចឹងមិនគួរណាគាត់ធ្វើបែបនេះចំពោះអ្នកនាងទេឬមួយក៏មិនមែនកៃឡុងទេកូនមិនយល់ច្រឡំទេលោកប៉ុកគេប្រកាសជាបងកៃឡុងហើយក្មួយស្រីកុំអាលចោលប្រកាន់អីខ្ញុំទើបតែនឹកឃើញរឿងនេះមានរឿងអីសំខាន់ហើយមឿនជាការពិតណាស់កៅឡុងកៅឡាយពិតជាកូនភ្លោះអូឈ្មោះនេះហើយដែលខ្ញុំនឹងយាយដាក់ឲ្យណែយាយកៅឡាយពិតជានៅរស់មែនណាយាយយាយមិនកតាដឹងក្មួយស្រីក្មួយពិតជាបានជួបកែវឡាយហើយមិនមែនកៅឡុងទេព្រោះបើកែវឡុងវាមិនបដិសេធថាមិនស្គាល់ក្មួយស្រីបែបនេះទេខ្លៅគិតមើលទៅតើខ្ញុំនិយាយនេះខុសឬត្រូវពិតជាត្រឹមត្រូវហើយចុះខ្លៅបានក្មេងភ្លោះពេលនេះពីណាមកកាលពី18ឆ្នាំមុនខ្ញុំនឹងយាយចេញទៅរកត្រីអស់កម្លាំងពេកសម្រាប់នៅក្រោមដើមឈើមួយក្បែរមាត់បឹងស្រាប់តែឮសូរសំឡេងក្មេងយំខ្ញុំក៏នាំយាយទៅរកមើលស្រាប់តែឃើញក្មេងពីរនាក់
រុំក្រណាត់សំពត់ល្អដាក់ក្រោមដើមថ្នោតខ្ញុំនឹងយាយអណាស់ក៏យកមកចិញ្ចឹមដល់បានអាយុ6ឆ្នាំចៅក៏ប្លន់យកកូនប្រុសមួយឈ្មោះកែវឡើងទៅបាត់មិនដឹងជាគេរស់នៅយ៉ាងណានោះទេខ្ញុំពីអនណាអញ្ចឹងខ្ញុំពិតជាច្រឡំមនុស្សមែនហើយលោកប៉ុកធ្វើយ៉ាងម៉េចទៅដើម្បីឲ្យគេទាំងពីរបានស្គាល់គ្នាជាបងប្អូនជំរាបសួរលោកអបារ៉ាជំរាបសួរលោកតារាជំរាបសួរតាមេកាយយីមកតាហោរឿងហេតុដែលលោកបងមានប្រសាសន៍បាញ់មិញនេះគឺជាប់ពាក់ព័ន្ធជាមួយខ្ញុំទាំងពីរអ្នកនេះហើយជាប់ពាក់ព័ន្ធយ៉ាងម៉េចក្មេងទាំងពីរជាកូនភ្លោះនោះគឺព្រះបុត្រារបស់ព្រះមហេសីដែលប្រសូតពី18ឆ្នាំមុននោះហើយព្រះបុត្រារបស់ព្រះមហេសីចុះហេតុអីក៏មានរឿងដូចនេះទៅវិញខ្ញុំនឹងតាហោពិតជាមានកំហុសធ្ងន់ណាស់ព្រោះរួមគំនិតក្បត់ជាមួយកាលីឲ្យយកព្រះបុត្រាទាំងពីរទៅបំបរបងចោលហើយយកឈើមកជំនួសធ្វើឲ្យព្រះមហេសីត្រូវនិរទេសព្រះកាយចេញពីព្រះនគរសំលោកអបរាជជួយពួកខ្ញុំផងទៅបើខ្ញុំមិនធ្វើតាមបញ្ជាគេទេគេសម្លាប់ខ្ញុំតើខ្ញុំធ្វើយ៉ាងម៉េចព្រះមហេសីបើព្រះនាងដឹងហេតុការណ៍នេះមិនដឹងជាព្រះមហេសីមានព្រះចិន្តាយ៉ាងណាទេចុះព្រះមហេសីយើងតាណាហើយខ្លាមានទោសនិរទេសដោយសារតែតាហោទោសទាយតាមអាជានាងកលីនេះហើយតើព្រះមហេសីយើងទៅតែម្អងឯងទេមានម៉ៃអកទាំងពីរទៅជាមួយផងមើលឯងធ្លាប់ឃើញនៅឯណាមែនទេអូមែនហើយថ្ងៃមួយខ្ញុំយកត្រីទៅលក់ឲ្យអញ្ចឹងគឺល្អហើយសុំលោកបងជូនដំណើរខ្ញុំឲ្យបានចូលគាល់ព្រះមហេសីផងត្រូវហើយមឿននាំគាត់ទៅគាល់ព្រះមហេសីទៅខ្ញុំយករឿងនេះទៅទូលព្រះករុណាទ្រង់ជ្រាបចំណែកព្រះបុត្រាទាំងពីរនោះយើងត្រូវទៅរកវិធីណាឲ្យគេបានស្គាល់គ្នាវិញអើអញ្ចឹងគ្នាទៅហើយណាខ្ញុំជម្រាបលាហើយសូមក្រាបថ្វាយបង្គំព្រះអង្គសូមក្រាបថ្វាយបង្គំព្រះករុណាចៅអម្ចាស់ជីវិតអង្គលើត្បូងល្អហើយមើលចាមីនុបតើឯងមានឈ្មោះអីកូនចៅនៅណាហើយនៅស្រុកណាព្រះករុណាថ្លែងពិសេសទូព្រះបង្គំឈ្មោះថាកែឡុងជាកូនរបស់មន្ត្រីភក្តីនៅនគរកេសិលាក្រាបទូលហេតុអីក៏ឯងហ៊ានឆក់ខ្សែព្រះសរងបុត្រីរបស់យើងដោយគ្មានខុសញាតអ្វីបន្តិចសោះតើឯងមានបំណងស្អីទៅសូមទ្រង់ព្រះមេត្តាប្រោះរឿងទាំងនេះទូបង្គំមិនបានដឹងទេហើយទូបង្គំក៏មានឪពុកជារាជការម្នាក់
អមផ្ទាល់នឹងព្រះរាជាព្រះបាទព្រហ្មទត្តដែរក្រាបទូលហើយទូបង្គំក៏បានដឹងពីច្បាប់ទម្លាប់ច្បាស់ដែរទូបង្គំមិនហ៊ានប្រមាថចេស្តាព្រះបុត្រីរបៀបនេះទេព្រះអង្គហើយចំពោះខ្សែព្រះសរងរបស់ព្រះបុត្រីក៏ទូបង្គំមិនស្គាល់ថាជារបស់អ្វីដែរក្រាបទូលមើលបុត្រីបិតាតើបុត្រមានសវណ្ណ័យដូចម្តេចដែរបើគេប្រកែកយ៉ាងនេះឬមួយក៏មិនមែនគេជាអ្នកប្រព្រឹត្តទេព្រះពោព្រះបិតាអត្តចរិតរបស់គេនេះដូចជាដឹងខុសត្រីបុត្រពិបាកនឹងប៉ាន់ស្មានណាព្រះបិតាតែមុខមាត់របស់គេគឺពិតជាចោលដែលឆក់ខ្សែព្រះស្រងបុត្រនោះមែនហើយព្រះពោព្រះស្វាមីកំអាកាត់ទោសគេធ្វើអីទុកស៊ើបរឿងនេះឲ្យច្បាស់លាស់សិនក្រែងលោកបុត្រយើងមានការភ័ន្តច្រឡំទៅលើមនុស្សល្អយើងធ្វើទោសគេទៅប្រកាសជាមានវិប្បដិសារីអស់មួយជីវិតព្រះអង្គអស់លោកទាំងអស់គ្នាតើអស់លោកមានយោបល់យ៉ាងណាដែរព្រះករណាថ្លៃពិសេសព្រះសវណ្ណ័យរបស់ព្រះមហាសីពិតជាស័ក្តិសមណាស់ដូច្នេះរឿងនេះទុកឲ្យទូព្រះបង្គំតាមដានរឿងនេះបន្តទៀតចុះក្រាបទូលបានស្រេចទៅលោកចុះទទួលព្រះរាជបញ្ជាអេប្រនាងឈប់សិនយេវាពីណានេះពិតជាមានមុខមាត់ដូចគ្នាមែនមែនណាចំណៃមែនទូបង្គំយកខ្សែព្រះស្រងមកថ្វាយប្រនាងវិញសូមក្រាបថ្វាយបង្គំព្រះអង្គអលោកកណាស់ថ្លៃសេះចាប់វាទៅសូមក្រាបថ្វាយបង្គំព្រះអង្គព្រះអង្គព្រះស្វាមីគេទាំងពីរអ្នកនេះប្រហែលជាកូនភ្លោះហើយទើបមានមុខមាត់ដូចគ្នាបែបបាត់តែវាម្នាក់នេះពិតជាចោរព្រោះនៅនឹងដៃមានខ្សែព្រះស្រងបត្រីយើងគេម្នាក់ដែលខំខាំងនោះមិនមែនជាចោរទេព្រះអង្គកុំដាក់ទោសទូបង្គំអីទូបង្គំយកខ្សែព្រះស្រងមកថ្វាយព្រះនាងវិញហើយតាក្រាបទូលឯត្រូវតែមានទោសព្រោះឯងហ៊ានប្រមាថចេស្តាយើងជាមហាក្សត្រយកវាទៅស្អែកចាំកាត់ទោសវាតែព្រះបិតាកុំយកទោសគេធ្វើអីព្រោះគេយកខ្សែព្រះស្រងមកឲ្យបាត់វិញហើយតាព្រះបិតាតែវាត្រូវតែមានទោសណាស់បុតយកវាទៅទទួលព្រះបញ្ជាតែតែសូមក្រាបបង្គំព្រះមហាសីខ្ញុំម្ចាស់សោកស្ដាយខ្លាំងណាស់ព្រះមហាសីមានរឿងអីលោកយាយលោកតាខ្ញុំម្ចាស់មានកំហុសធ្ងន់ណាស់សូមព្រះមហាសីព្រះរាជាទានទោស
អើទូប្របង្គំក៏ដូចនេះដែរសូមព្រះមហេសីសិនដោះដល់ទូបង្គំផងក្រាបទូលមានរឿងអីតាយាយឆាប់ទូលថ្វាយត្រង់ត្រង់មកកុំលាក់លៀមធ្វើអីសូមទ្រង់ព្រះមេត្តាប្រោសរឿងនេះទូលព្រះបង្គំណែណែទូលថ្វាយព្រះមហេសីទៅសូមព្រះមហេសីទ្រង់ស្នាប់ចុះក្រាបទូលទូលបង្គំនឹងថ្លែងការពិតទូលដល់ព្រះមហេសីដូចតទៅកាលនោះទូលព្រះបង្គំហើយនឹងនិយាយបានរើសក្មេងប្រុសបាន2អ្នកដែលគេយកមកបំបោបងចោលនៅក្រោមដើមត្នោតទូលបង្គំត្រេកអរខ្លាំងណាស់ក៏យកមកបីបាច់ថែរក្សាដូចជាកូនទូលបង្គំអញ្ចឹងស្រាប់តែយប់មួយនោះមានចោរមួយក្រុមបានយកក្មេងប្រុសជាប្អូនទៅបាត់ទៅគួរឲ្យស្ដាយខ្លាំងណាស់ក្រោយមកទូលបង្គំក៏យកទៅផ្ញើមន្ត្រីភក្តីដែលជាមិត្តភក្តិរបស់ទូលបង្គំព្រោះគេធំពេញវ័យហើយដើម្បីឲ្យមានចំណេះនិងមានកិច្ចការធ្វើសម្រាប់អនាគតរបស់គេតែពេលនេះតាហោរានឹងយាយម៉មគាត់ឲ្យទូបង្គំមកជួយរៀបរាប់ប្រាប់ការពិតថ្វាយដល់ព្រះមហេសីទ្រង់សិនដាប់ក្រាបទូលចុះក្មេងនោះជាកូនចៅអ្នកណាគេដែរគឺពិតជាព្រះបុត្រារបស់ព្រះមហេសីហើយក្រាបទូលហាជាបុត្រារបស់ខ្ញុំជាការពិតណាស់ព្រះមហេសីសូមព្រះមហេសីព្រះរាជទានទោសផងចុះព្រះម៉ែព្រោះនាងកលីឲ្យខ្ញុំម្ចាស់នឹងតាហោយកបត្រាព្រះមហេសីទៅបបោបងចោលបើខ្ញុំម្ចាស់មិនធ្វើតាមវាទេវាសម្លាប់ខ្ញុំម្ចាស់មិនទុកជីវិតទេព្រះម៉ែអព្រះមហេសីខ្ញុំអរគុណហើយខ្ញុំមិនយកទោសបីអ្វីដល់លោកតាលោកយាយទេនេះជាផលកម្មរបស់ខ្ញុំអរប្រគុណណាស់ព្រះមហាអសីលោកតាចោះបត្រាខ្ញុំសប្ដថ្ងៃនៅឯណាគណៈឆ្លៃវិសេសឥឡូវនេះមានរឿងជាប់ចោតពីបាត់លួចឆក់ព្រះសរងព្រះបន្ត្រីស្ដេចសមរាជព្រោះរឿងនេះសុទ្ធតែជាមានការភ័ន្តច្រឡំឯចោលលួចឆក់បែបនោះមានមុខមាត់ដូចគ្នាបេះបិទនឹងព្រះបុត្រាដែលនៅជាមួយទូលព្រះបង្គំទូលបង្គំសង្ស័យថាគេទាំងពីរជាបងប្អូននឹងគ្នាក្រាបទូលបច្ចុប្បន្នមានរឿងបែបនេះហើយចោះលោកតាបានដាក់ឈ្មោះឲ្យបត្រាទាំងពីរហើយឬនៅមុនពេលគេទាំងពីរបាច់គ្នានោះគណៈថ្លៃវិសេសទូបង្គំនឹកឃើញដាក់ឈ្មោះបត្រាច្បងថាកែវឡុងឯបត្រាប្អូនដាក់ថាកែវឡាយពឺដែលចោលវាយកទៅយាយក៏ស្រែកហៅថាកែវឡាយកែវឡាយមិនដឹងថាចោលនោះដាក់ឈ្មោះយ៉ាងម៉េចទៅវិញទេក្រាបទូលសូមទ្រង់ព្រះមេត្តាប្រោសសូមព្រះមហេសីយាងទៅមានសវណ្ណីបកស្រាយពីរឿងហេតុនេះផងក្រាបទូល
ដើម្បីឲ្យព្រះរាជាព្រមទតទ្រង់ជ្រាបរឿងអាក្រក់របស់កាលីកុំឲ្យវាឡើងចាំងទៀតក្រាទូលខ្ញុំនឹងទៅបកស្រាយរឿងនេះឯងត្រូវតែសារភាពហើយទូលដល់ព្រះករុណាដើម្បីឲ្យព្រះអង្គដោះលែងយើងទៅព្រោះយើងមិនដឹងរឿងអ្វីទេបានជាជ្រុលដល់ថ្នាក់នេះទៅហើយទ្រាំទ្រាំទៅណាមួយយើងបានគ្នានិយាយលេងផងកុំឲ្យអប់សោះមនុស្សចោលមកសៀតដោយរូបឯងនេះសមតែព្រះអង្គដាក់ទោសទេច្រឡំមាត់ហើយមនុស្សដូចយើងមិនសមនឹងងាប់ដល់ងាយងាយនោះទេឯងមិនជឿចាំតែមើលទៅណែមុខឯងដូចយើងពិតមែនតែចិត្តរបស់ឯងមិនដូចយើងទេមនុស្សយើងម្នាក់ម្នាក់ណាតែងតែមានចិត្តមិនដូចគ្នាអញ្ចឹងហើយទោះជាមានមុខមាត់ដូចគ្នាក៏ដោយអើយបានណាឆ្លងណាថ្ងៃមួយលឺតែបង្កាយគ្នាបែបនេះមិនក៏វាយគ្នាទៅមែនហើយចង់ដឹងណាឈ្នះចាញ់វាយគ្នាទេអឺវាយអីពិតជាថោកទៀតណាមនុស្សថ្លៃថ្នូរមិនមែនម្ដីក្នុងគុកអញ្ចឹងទេបើតាមគិតទៅថោកដូចតែគ្នានឹងអាយចង់ងាប់ហ៎ងាប់ឬរស់វាថានៅលើព្រំលិខិតចាមកទេបើត្រូវងាប់គេចក៏មិនរួចដែរវាយទៅវាយទៅបើណាឆ្នាញ់ដោះលែរួចខ្លួនវិញមែនហើយបានណាចាញ់ដេកគុកតែអើវាយទៅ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 និយាយពិតមែនណាអើវាយទៅវាយទៅអាយដល់ចាញ់ឈ្នះវាយទៅដល់ទៅអើដល់ដល់ដល់អើយ៉ាវាយទៅវាយទៅក្រឡាវាយទៅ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 អើវាយទៅអូវាយទៅវាយទៅអើដល់ទៅដល់ទៅវាយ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 ទៅវីឯងមានបានលឺដំណឹងអីខ្លះពីកូនយើងទេគ្មានទេយាយមិនដឹងជាកៅឡុងកូនរបស់យើងរួចផុតពីការឃុំឃាំងហើយនៅទេបើគ្មានអ្នកណាគេជួយដោះស្រាយពីរឿងនេះទេកូនយើងប្រកាសជាមិនអាចរួចខ្លួនបានឡើយតែខ្ញុំជឿថាខ្លាខ្ញុំមិនបណ្ដោយឲ្យជាប់ទោសដោយគ្មានមូលហេតុចឹងទេអើណែយាយវាណែណានោះដូចជាកូនរបស់យើងកូនយើងមែនមែនណាអូមែនហើយកូនយើងអើកូនពុកកូនឈប់សិនកូនកូនពុកកូនម៉ែកូនឈប់សិនឈប់សិនកូន
អូអូកូនមកវិញហើយហ៎កូនកូនម្ដាយម្ដាយមិននឹកស្មានថាបានជួបកូននៅពេលនេះទេកូនរួចខ្លួនហើយមែនទេមកមកជួបទៅកូនទៅផ្ទះយើងវិញកូនមកអឺណែកូនពិតជាសំណាំងណាស់បន្តិចទៀតកូនគង់ទៅបានហើយហើយណែណែតាយាយកុំបង្ខំខ្ញុំណាខ្ញុំមិនមែនជាកូនជាចៅរបស់តាយាយទេតាច្រឡំហើយអឺមិនកូននិយាយអញ្ចឹងកូនកូនម្ដាយប្រហែលជាគេវាយដំធ្វើបាបកូនខ្លាំងណាស់ហើយបានជាកូនវង្វេងវង្វាន់ដល់ថ្នាក់នេះនោះអង្គុយសិនណាចាំម៉ែរកថ្នាំព្យាបាលឲ្យកូនអើយយាយតាចាំជិះនិយាយប្រេះផ្ដាសមែនអឺតិចថាខ្ញុំមិនបានប្រាប់ណាខ្ញុំកំពុងតែខូចចិត្តខ្លាំងណាស់តាយាយកុំមកបំពេញខួរក្បាលខ្ញុំមើលខ្ញុំនេះមិនមែនជាកូនរបស់តាយាយទេអឺណែណែណែឈប់ឈប់ឈប់កូនឈប់សិនកូនម្ដាយណែមានរឿងមួយទៀតដែលម្ដាយចង់ប្រាប់កូនឲ្យបានដឹងណាជួបផ្ទះយើងសិនទៅកូនអូហានមែនកែឡុងណែកូនកែឡុងហេតុអីបានជាឯងធ្វើបាបម្ដាយឯងយ៉ាងនេះណោឃើញទេខ្ញុំប្រាប់ហើយថាតាយាយយកច្រឡំធំហើយខ្ញុំនេះមិនមែនជាកែឡុងទេខ្ញុំលាហើយឈប់សិនមិនត្រូវទៅណាទៀតទេឯងត្រូវទៅផ្ទះជាមួយពុកណាយីតានេះអូយ៉ាអូតាចាំមិនទៅហើយតាអូយបែកភ្នែកហើយយីវាតោះតាទៅខាងនោះវិញតាមើចរិតវាមិនមែនកៅឡុងកូនយើងទេកៅឡុងវាគ្មានចិត្តបែបនេះឡើយមែនហើយរឿងនឹងវាពិតជាអញ្ចឹងមែនហើយយាយវាយើងបានរកឃើញហើយសង្ឃឹមបានជួបវាវិញទេគេចាប់វាទៅប្រហារជីវិតមិនខានបើគេចាប់វាមែនក៏គេមិនទាន់ប្រហារជីវិតវាដែរខ្ញុំទ្រាំមិនបានទេម៉ែវាខ្ញុំត្រូវតែរកខុសត្រូវមែនហើយបើស្លាប់ឲ្យស្លាប់ទាំងអស់គ្នាទៅចុះមែនហើយម៉ែវាតោះជិះទៅម៉ែវាឯងជួយមើលណាស់ដោយកែវឡាយកូនយើងហ៎អូយប៉ិតជាកូនយើងមែនពុកវាតែចម្លែកត្រង់ថាវាមានសម្លៀកបំពាក់ស្អាតអូប្រហែលជាព្រះអង្គលើកលែងទោសហើយរួចក៏ប្រទិ
ានឲ្យវាអមែនហើយម៉ែវាត្រូវឲ្យតោះយើងទៅអេកូនប្រុសអាយុអាយខ្លៃណាស់ណូអមែនមើលផងមើលណាកូនណាស្អាតណាស់ពុកម៉ែកុំពងតែគិតពីអាយខ្លាំងណាស់ណាមែនហើយកូនណាមួយខ្លាចគេយកឯងនឹងទៅសម្លាប់ណាអុយអាយរួចទោះហើយមែនទេកូនតាយាយពីរនាក់នេះច្បាស់ជាយល់ច្រឡំខ្ញុំនឹងអាកែវឡាយហើយអេលេយ៉ាងម៉េចដឹងកូនឯងកំពុងគិតពីរឿងអីឬមួយឯងត្រូវបង្វេចស្មារតីអស់ហើយប្រពុកមកគេវាយធ្វើបាបកូនណាស់ហ៎មែនទេហើយគ្មានអ្នកណាវាយខ្ញុំទេណែពុកវាកូននិយាយប្រាប់ហើយគ្មានអ្នកណាធ្វើអីវាទេឈប់សួរនាំវាទៅមកកូនយើងទៅផ្ទះយើងវិញបានកូនមកវិញបែបនេះម៉ែសប្បាយចិត្តណាស់មកកូនមកមកហើយឡើងខ្ញុំទៅខ្ញុំមិនមែនជាកូនចៅរបស់តាយាយទេតាយាយកំពុងយកច្រឡំខ្ញុំហើយអីបើកូននិយាយចឹងកូនពុកមានតាន់ពេកភ្លៀងឯណាមិនក៏កូនមិនស្គាល់ពុកម៉ែយ៉ាងនេះកូនរអនឹកទៅមើលកូនត្រួសខ្លួនតើមិនដែរទេមែននឹងហើយមកទៅសម្រាប់ឲ្យស្រួលខ្លួនទៅនឹងបានធូរស្រាលហើយហើយកូនប្រកាសជាមានការចងចាំវិញមិនខានឡើយណានិយាយតាមពីរអ្នកហ្នឹងកំពុងតែចាត់ទុកខ្ញុំជាមនុស្សឈួតមែនទេអើអើឈប់ឈប់កូនឈប់ឈប់ឈប់ណែតមិនមែនទេកូនអ្នកណាប្រមាថកូនបែបនេះនោះតោះតោះទៅផ្ទះយើងវិញទៅកូនមកកូនហុយឈប់តាមខ្ញុំទៀតណាខ្ញុំប្រាប់ហើយថាខ្ញុំមិនមែនជាកូនតាយាយឯងទេស្ដាប់មិនបានទេអីអេណែណែណែឈប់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 អាយ៉ាអូយអូយពុកវីអ្ហ៎មិនហើយពុកវីហ៎កៅឡាយកៅឡាយកូនមិនក៏ឯងធ្វើបាបពុកឯងយ៉ាងនេះកូនមីម្ដាយម្ដាយខំចិញ្ចឹមឯងតាំងពីតូចសុំឲ្យវាលើក៏មិនបានហេតុអីក៏ឯងមានចិត្តគំនិតធ្វើបាបឪពុកម្ដាយយ៉ាងនេះឯងពិតជាវង្វេងស្មារតីត្រូវគេវាយធ្វើបាបមែនហើយទៅផ្ទះយើងវិញណាកូនណាអូយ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 ពុកពុកជួយខ្ញុំអូយពុកវាអូអាកូនអកតញ្ញូអាកូនមើលគុណចាំឲ្យពេលនេះទៅអញកាត់កាលឯងឈប់ទទួលឯងជាកូនរបស់អញរហូតអូយពុកវាមិនត្រូវបដិសេធអញ្ចឹងទេអូយក្រែងពេលនេះវាត្រូវគេវាយផ្លិចផ្លាំងស្មារតីត្រូវតែទៅតាមវាឲ្យមកផ្ទះវិញណាពុកវាមកតោះចង់ទៅមកអូយអូយអំពើអាក្រក់កម្មតាមដល់មនុស្សចិត្តអកុសលផលក្តំទីទាំងឪពុកកូនសែនវេទនានេះជាកម្មពីតាមព្យាបាល
ក្រាបថ្វាយបង្គំព្រះអង្គព្រះមហេសីយាងមកវិញហើយក្រាបទូលមហេសីអូនព្រះស្វាមីមហេសីអូនព្រះរាជាទានទូលដល់បងផងបងមិននឹកស្មានថាមានរឿងនេះកើតឡើងដូច្នេះសោះបងខុសហើយធ្វើឲ្យអូនរងទុក្ខវេទនារាប់សិបឆ្នាំដោយអំពើក្បត់របស់នាងកលីធ្វើឲ្យបងស្លងព្រះទ័យជឿជាក់លើវាបែបនេះសោះព្រះស្វាមីខ្ញុំម្ចាស់មិនទៅព្រះទ័យទេប្រុសត្បិតនេះជាផលកម្មរបស់ខ្ញុំម្ចាស់ព្រះពរម៉ែអោទាំងពីរព្រះពរម៉ែអោទាំងពីរមានទឹកចិត្តអោចំពោះមហាសិស្សខ្ញុំណាខ្ញុំអរគុណហើយដែលបានម៉ែអោទាំងពីរជួយថែរក្សាមហាសិស្សរបស់ខ្ញុំមានប្រសិទ្ធភាពល្អបានវិលមកជួបជុំប្រញ្ញត្តិវងវិញយ៉ាងនេះលោកអបរាជភក្តីករណីថ្លៃពិសេសលោកមានបានទទួលដំណឹងពីព្រះបតារបស់យើងទៅពីហើយណាករណីថ្លៃពិសេសកាលពីម្សិលមិញនេះកូនស្រីទូលបង្គំបានយកបាយសម្លទៅឲ្យនៅកន្លែងឃុំឃាំងស្រាប់តែបានជួបព្រះរាជកុមារកែវឡាយតាមផ្លូវកូនស្រីទូលបង្គំស្មានថាព្រះរាជកុមារកែវឡុងក៏រៀបចំបាយទឹកឲ្យសោយសោយរួចក៏រត់បាត់ទៅមិនដឹងថាព្រះរាជកុមារកែវឡាយមានទីលំនៅនៅកន្លែងណាទេក្រាបទូលអញ្ចឹងបត្រាកែឡុងមិនតោះរួចខ្លួនពីមន្ទីរឃុំឃាំងទេមែនទេអូអញ្ចឹងបានត្រូវមកដៃចុះលោកតាលោកយាយមានបានដំណឹងពីបត្រាខ្ញុំទេករណីថ្លៃពិសេសសូមព្រះអង្គយាងទៅឃាត់ព្រះរាជកុមារទាំងពីរផងក្រាបទូលព្រោះព្រះរាជកុមារឆ្លោះប្រកាយគ្នាខ្លាំងណាស់ក្រាបទូលមិនក៏លោកតាដឹងហើយមិនក៏ប្រំប្រាប់ខ្ញុំភ្លាមៗមកសូមទ្រង់ព្រះមេត្តាប្រោះព្រឹកមិញនេះទូព្រះបង្គំយល់ច្រឡំកែវឡៃស្មានថាជាកែវឡុងខំទៅលួងចិត្តឲ្យត្រឡប់មកផ្ទះវិញស្រាប់តែកែវឡៃវាយទូបង្គំហើយក៏រត់បាត់ទៅក្រោយមកទូបង្គំបានជួបនឹងពលសេនារបស់ព្រះអង្គសមុលរាជថាគេទាំងពីរអ្នកវាយគ្នាធ្លាជញ្ជាំងគុកហើយរត់ចេញមកដូច្នេះសូមព្រះអង្គយាងទៅឃាត់ព្រះកុមារផងទៅក្រាបទូលចុះឥឡូវបត្រារបស់យើងទាំងពីរនៃណាទៅគណៈថ្លៃពិសេសប្រហែលជាមិនទាន់ទៅណាឆ្ងាយពីភូមិដែលទូព្រះកុមាររស់នៅទីក្រាបទូលអស់លោកគណៈថ្លៃពិសេសចាត់ចែងទៅរកបរិបាយយើងឥឡូវនេះទៅទទួលព្រះរាជបញ្ជាក្រាបទូលគួរអស់សម្លាញ់ណាអមាញ់មែននេះម៉ែឯងច្រឡំថាយើងគឺជាកូនរបស់គាត់យើងក៏បដៅគាត់បន្តិចទៅម៉ែឯងក៏អញ្ចឹងដែរអញមិនចង់ធ្វើបាបគាត់ទេតែគាត់ធ្វើឲ្យអញទ្រាំមិនបានអាយបើណាHey!
ชุบสันบดบิดาព្រះបត្រាបត្រាមេដាបត់ទាំងទ្វេគឺជាបត់មេដាហើយព្រះបត្រាសូមព្រះបត្រាឈប់ចងគំនុំនឹងគ្នាទៀតទៅព្រះបត្រាពិតជាបងប្អូនបង្កើតនឹងគ្នាប្រកាសហើយក្រាបទូលអឺជាការពិតហើយព្រះបត្រាទាំងពីរព្រះអង្គត្រូវជាបងប្អូននឹងគ្នាមែនហើយបុត្របិតារឿងរ៉ាវទាំងអស់នេះគឺមកពីបិតាទើបបណ្ដាលឲ្យបុត្រទាំងពីរមិនស្គាល់គ្នាយ៉ាងនេះចាប់ពីពេលនេះតទៅបិតាមិនឲ្យបុត្រគ្រៀតឆ្ងាយពីបិតាទៀតឡើយសូមក្រាបថ្វាយបង្គំព្រះបិតាព្រះបិតាបាត់មេដាមេដារងចាំពេលនេះយូរមកហើយសូមបាត់កុំយើងទៅណាឆ្ងាយពីមេដាទៀតឲ្យសោះណាប់បាត់បាត់មិនគ្រាទៅណាឆ្ងាយពីព្រះបិតាព្រះមេដាទៀតទេសូមព្រះបិតាព្រះមេដាបរិជិទានទូដល់បាត់ផងនេះមកពីបាត់មិនស្គាល់ព្រះមេដាព្រះបិតាបាត់អភ័ព្វណាស់ចំណែកបាត់រស់នៅជាមួយឪពុកចិញ្ចឹមក្បែរជើងភ្នំក្រំថ្មរស់នៅយ៉ាងវេទនាដោយពុកម៉ែមានជីវភាពក្រីក្រក្រោយពីគាត់បានលះបង់នៅអំពើមិនកង3កន្លងមកប៉ុន្តែគាត់ជាអ្នកមានគុណរបស់បុត្រដែរបុត្រអាណិតគាត់ទាំងពីរណាព្រះមេត្តាព្រះបិតាអូមហារាជរឿងនេះទូលបង្គំក៏មានកំហុសដែរក្រាបទូលតែនេះសុទ្ធតែជាការភ័ន្តច្រឡំទេព្រោះបុត្រាទាំងពីរមានប្រភពដូចគ្នាបែបបិទតែទូលបង្គំទើបតែទ្រង់ព្រះតម្រិះថារឿងអស់នេះគឺជាព្រំលិខិតរបស់មនុស្សលោកទូលបង្គំក៏សម្រេចប្រតិថាគ្មានយកទោសពុយអ្វីដល់រាជបុត្ររបស់ព្រះអង្គទៀតទេក្រាបទូលទូលបង្គំអរគុណណាស់ដោយមហារាជមានប្រតិករណីយ៉ាងនេះក្រាបទូលអឺឥឡូវនេះទូលបង្គំនិងព្រះមហេសីបានសម្រេចប្រតិថានឹងរៀបចំផ្សំគុំបត្រីចន្ទរានិងកែវឡាយជាគូស្វាមីភរិយាចាប់ពីពេលនេះតទៅព្រោះកែវឡាយជាប្រជាបុត្រដែលមានប្រតិអង្អាចក្លាហានមោះមុតអូសូមក្រាបថ្វាយបង្គំព្រះករណាជាអម្ចាស់ជីវិតតំកល់លើត្បូងចំណែកទូលបង្គំក៏យល់ប្រតិព្រះបុត្រាកែវលោកដែរក្រាបទូលដូច្នេះទូលបង្គំសូមព្រះជាអនុញ្ញាតពីព្រះអង្គដើម្បីឲ្យព្រះបុត្រាកៅឡុងនិងកូនស្រីទូលបង្គំឈ្មោះមេរដីជាមហេសីរបស់ព្រះកុមារកៅឡុងចាប់ពីពេលនេះតទៅក្រាបទូលមិនថ្វាយទេលោកមហាឧបរាជភក្តីបើមានរឿងដិតដាមយូរមកហើយចំពោះគូស្នេហ៍របស់គេនោះយើងក៏មិនបដិសេធដែរស្រេចតែលោករៀបចំឲ្យបានសមរម្យចុះយ៉ាងម៉េចដែរមហេសីអូនព្រះពរ
ស្រេចតែប្រទេសរបស់ព្រះអង្គចុះចំណែកខ្ញុំម្ចាស់មិនចំទាស់ទេព្រះពរហើយអ្នកដែលមានគុណចំពោះបុត្រារបស់យើងទាំងទ្វេចាប់ពីថ្ងៃនេះតទៅសូមអញ្ជើញទៅរស់នៅក្នុងរាជវាំងក្នុងនាមជាព្រះរាជវង្សរបស់យើងកុំភ័យព្រួយអ្វីឲ្យសោះណាអរព្រះគុណព្រះអង្គ